ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គសម្ដែងធម៌ព្រះអង្គណែនាំមនុស្សក្នុងពិភពលោកបានដល់ចេះជេរហែមិនអញ្ចឹងហែកុំយល់អញ្ចឹងសិក្សាឲ្យល្អបន្តិចទៅខន្តីនឹងស្អីធ្វើឲ្យមនុស្សទន់ខ្សោយទៅអត់ទេឥឡូវមិនបាច់និយាយអីទេសូម្បីតែការនិយាយគ្នាក៏ដោយមនុស្សអត់មានសេចក្តីអត់ធន់ណានិយាយកាន់តែច្រើនខុសកាន់តែច្រើនក៏ប៉ុន្តែមនុស្សដែលមានសេចក្តីអត់ធន់និយាយមិនងាយខុសទេនិយាយមិនងាយខុសពីព្រោះអីពីព្រោះពេលណាសង្កត់ចិត្តបានបញ្ញារមែងរបាកឡើងសម្លឹងមើលមុខមើលក្រោយក្នុងការនិយាយបានល្អវាអត់សាំងកំហុសអញ្ចឹងសេចក្តីអត់ធន់ដែលហៅថាខន្តីនេះមិនមែនទៅសម្លាប់ខ្លួនឯងទេមិនមែនទៅធ្វើឲ្យខ្លួនឯងជាមនុស្សអន់ទេគឺសម្លាប់ចិត្តក្រោតសម្លាប់ចិត្តអាក្រក់ដូចគ្នានឹងថ្នាំដែលដាក់ទៅសម្លាប់មេរោគអញ្ចឹងណាវាអត់មានទៅសម្លាប់សុខភាពទេខន្តីដែលថាដូចជាថ្នាំល្វីងហ្នឹងវាចូលទៅក្នុងខ្លួនយើងទៅសម្លាប់អីថាទៅសម្លាប់មេរោគអញ្ចឹងសម្លាប់មេរោគធ្វើឲ្យខ្លួនយើងខ្សោយទេថាអត់ទេវាងាប់តែមេរោគទេអញ្ចឹងណាវាងាប់តែមេរោគទេតែសុខភាពយើងល្អវិញយើងមានកម្លាំងវិញស្លាប់តែមេរោគតិចតើអញ្ចឹងលោភៈទោសៈនេះវាជាកិលេសវាជារោគផ្លូវចិត្តកាលណាចិត្តមានរបួសកាលណាចិត្តកើតទុក្ខប្រាជ្ញារបស់យើងនឹងក៏ថមថយដែរវាអត់ខ្លាំងទេសម្រាប់ចិត្តអីក៏មិនសូវបានល្អដែរអញ្ចឹងកាលណាចិត្តនឹងមានសភាពសុខចិត្តនឹងមានសភាពស្ងប់កុសលធម៌ចម្រើនឡើងប្រៀបដូចជាទឹកដ៏ថ្លាដែលមានសភាពនឹងនឹងក៏កធ្លាក់ទៅក្រោមហើយយើងរមែងមើលឃើញដល់បាតទៀងគឺបាតភ្នែកបញ្ញានឹងមើលឃើញបញ្ហាថាត្រូវដោះស្រាយយ៉ាងណាអញ្ចឹងរាល់ការដោះស្រាយទាំងឡាយព្រះសម្មាសម្ពុទ្ធមិនបានយកកំហឹងយកទៅដោះស្រាយទេក៏ប៉ុន្តែព្រះអង្គមានបញ្ញាជាការដោះស្រាយភ្នែកគឺបញ្ញាណានៅក្នុងពាហុងគេថា8សួរថាព្រះអង្គឈ្នះនឹងឈ្នះដោយសារអីអត់មានឈ្នះដោយអំពើអាក្រក់មួយទេឈ្នះមារដោយអីដោយទានបារមីឈ្នះចិញ្ចាដោយពាក្យសច្ចៈឈ្នះអលវយៈដោយសេចក្តីអត់ធន់ឈ្នះដល់ស្អីសច្ចៈនិគ្រោះនឹងដោយបញ្ញាអីជាដើមហ្នឹងសិតតែឈ្នះដោយធម៌ល្អទាំងអស់ពីព្រោះអីពីព្រោះព្រះអង្គបានកំចាត់នៅសេចក្តីអាក្រក់ក្នុងចិត្តអស់ហើយដូច្នេះវាអត់ចាំបាច់ផ្សាងកំហុសថ្មីដើម្បីទៅឈ្នះអ្នកដតីទេឥឡូវវិលមកសំណួររបស់ខ្ញុំវិញថាធ្វើយ៉ាងណាណោះធ្វើយ៉ាងណាដើម្បីទប់ចិត្តខឹងទី1ត្រូវព្រមសិនថាជំងឺខឹងនឹងវាកើតយូរហើយកើតច្រើនសង្សារវត្តមកហើយយើងកុំអោយវាវិឆាប់ឈប់ខឹងដោយងាយនោះត្រូវទទួលព្រមអាហ្នឹងបើខ្ញុំជួនកាលមិនចង់ខឹងជួនកាលខឹងគេហើយជេរគេហើយដល់ហើយទោសចិត្តខ្លួនឯងទៀតមិនគួរអញ្ចឹងសោះអាហ្នឹងក៏ជារោគមួយទៀតដែរទី1ត្រូវយល់ថារោគនឹងកើតយូរហើយអញ្ចឹងជាមួយនឹងរោគដែលវាកើតយូរហើយខ្ញុំត្រូវព្យាយាមរឿយរឿយដោយការរបេងអញ្ចឹងរបេងមិនមែនរោគឈឺមួយផ្លេតទេវាឈឺយូរអញ្ចឹងជាមួយនឹងរោគដែលឈឺយូរគឺត្រូវព្យាបាលយូរដែរហើយព្យាបាលនឹងជាប់លាប់ទៀតមិនអាចដាច់បានទេយ៉ាងណាមិញការព្យាយាមអប់រំចិត្តរបស់យើងនឹងដំបូងឡើយគឺពិបាកណាស់ពិបាកខ្ញុំត្រូវដឹងថាដូចលេបថ្នាំរបេងជាដើមមិនមែនជារឿងស្រួលទេឲ្យតែរបៀបរោគរ៉ាំរ៉ៃមិនមែនស្រួលទេតែដល់ទៅវិជាតិគឺយើងនឹងបានសុខភាពល្អទ្រាំមិនបានអានឹងដាច់កដាទីវានឹងលប់លើដើមយ៉ាងណាមិញការប្រតិបត្តិធម៌ក៏ដូចគ្នាចឹងដែរព្យាយាមដឹងព្យាយាមដឹងឲ្យស្គាល់ថាស្អីជាកិលេសស្អីជាបាបអកុសលយូរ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 ទៅញោមនឹងឃើញអានិសង្សសុខក្នុងបច្ចុប្បន្នហ្នឹងវាមិនចាំបាច់ទៅអនាគតទេហើយមិនមែនបានន័យថាកំចាត់បងនៅសេចក្តីខឹងក្រោធហើយយើងនឹងវាទៅជាមនុស្សសងំសុខម្នាក់ឯងមិនមែនទេអញ្ចឹងព្រះអរហន្តដែលលោកអស់ការខឹងក្រោធហ្នឹងមនុស្សសងំសុខអស់ហើយមិនមែនអញ្ចឹងណាយើងយល់តែមួយចំហៀងប្រៀបធៀបទាំងចិត្តយើងហ្នឹងអាហ្នឹងបើយើងជាតតេដៀលគេ
បើព្រះសម្មាសម្ពុទ្ធអស់ខឹងអស់ក្រោធអស់លោភអស់លន់ហើយព្រះអង្គសង្ឃសុខយើងមិនបានស្ដាប់ធម៌ទេព្រះអង្គទៅពៀនបាត់ហើយប៉ុន្តែសេចក្តីករុណាកើតឡើងករុណានឹងគិតពីសេចក្តីទុក្ខរបស់គេឃើញណានឹងទៅព្រមឲ្យខ្លួនឯងលំបាកអាព្រមឲ្យខ្លួនឯងលំបាកនេះមិនមែនជាកិលេសទេដោយសារមាននៅករុណាធ្វើអំពើជាប្រយោជន៍ដល់អ្នកដទៃជាមួយរឿងប្រទេសជាតិអីក៏ដូចគ្នាណាព្រះអង្គព្យាយាមសម្ដែងធម៌សម្រាប់អប់រំបរិជាសម្រាប់មន្ត្រីសម្រាប់ស្អីស្អីហ្នឹងសួរថាព្រះអង្គជាអ្នកគ្រប់គ្រងទេថាអត់ទេប៉ុន្តែព្រះអង្គនៅតែសម្ដែងធម៌ដើម្បីប្រយោជន៍សុខដល់ប្រជាជនអញ្ចឹងម្យ៉ាងទៀតខ្ញុំត្រូវដឹងថាការដែលយើងមិនបៀតបៀនគេហ្នឹងគឺល្អលេខ1ហើយហើយម្យ៉ាងទៀតត្រូវគេបៀតបៀនយើងអាហ្នឹងវាជារឿងធម្មតាណាខ្ញុំយើងត្រូវសិក្សាឲ្យដល់ថាខ្ញុំមានតែបៀតបៀនគេណាមិនក៏គេមកបៀតបៀនខ្ញុំយើងចេះតែទន្ទិញទន្ទូអញ្ចឹងវាសន្សំនៅអាទុកដាក់ខ្លួនឯងយើងត្រូវប្រៀបធៀបថាបុគ្គលដ៏ល្អក្នុងលោកគ្មានពីណាល្អប្រហែលព្រះសម្មាសម្ពុទ្ធទេប៉ុន្តែសួរថាព្រះអង្គត្រូវគេបៀតបៀនអត់ព្រះអង្គត្រូវគេបៀតបៀនអត់ព្រះអង្គត្រូវគេជេរច្រើនជាងយើងទៀតនេះជាចំណុចមួយដែលធ្វើឲ្យអាត្មាអាចគ្រប់គ្រងខ្លួនឯងបានដោយសារអីនៅពេលដែលមានពាក្យប៉ះពាល់មកដល់អាត្មាណាអាត្មាតែងនឹកដល់តំណឹងថាបើយើងប្រៀបខ្លួនយើងទៅជាមួយព្រះសម្មាសម្ពុទ្ធវិញទៅយើងជាសម្រាមនៅទីណាហេតុអីក្រាំងគេប៉ះពាល់យើងបន្តិចមិនបានសំបីព្រះសម្មាសម្ពុទ្ធណាជាអគ្គបុគ្គលក្នុងលោកត្រូវគេជេរគេប្រមាថព្រះអង្គនៅតែញញឹមដោយព្រះអង្គបានដាក់ប្រតិថាសត្វលោកល្ងង់សត្វលោកមិនដឹងទើបធ្វើអំពើបែបហ្នឹងព្រះអង្គអត់មានបន្ទូសតបតទេហើយប្រសិនបើយើងលើកចិត្តឲ្យវាខ្ពស់បន្តិចណាយើងនឹងសប្បាយចិត្តញាតិញោមសប្បាយចិត្តដេកលក់ពីមុនខ្មែរអត់យល់ទេអត់យល់ថាពាក្យដែលចាស់ចាស់និយាយតគ្នាថាយើងជេរគេយើងដេកអត់លក់ដល់គេជេរយើងយើងដេកលក់ដូចជាមិនចង់ទទួលស្គាល់ទេពាក្យហ្នឹងតែដល់តែសិក្សាអប់រំចិត្តខ្លួនឯងទៅតាមនឹងមើលទៅឃើញអញ្ចឹងមែនហើយអាត្មាមានបទពិសោធន៍អញ្ចឹងមែននៅពេលដែលអាត្មានិយាយអីមិនសមរម្យដាក់គេណាចិត្តតែដេកមកគិតថាពាក្យនេះខុសមែនគួរនិយាយយ៉ាងណាឲ្យវាត្រូវឬក៏ត្រូវសុំទោសគេពីព្រោះពាក្យហ្នឹងវាលើសលួសលើគេមែនក៏ប៉ុន្តែដល់តែអាពាក្យសម្រាប់ពាក្យមកលើយើងវិញវាអត់មានបញ្ហាទេកុំឲ្យយើងបន្ទោសតតែប៉ុណ្្នឹងចប់ហើយអាត្មាលើករឿងមួយអាកោសកៈព្រាហ្មណ៍ហ្នឹងខឹងព្រះសម្មាសម្ពុទ្ធដល់តែខឹងព្រះអង្គជេរព្រះអង្គ500គាថាមកគាថា32មាត់ជេរទាល់តែហត់បានព្រះអង្គសួរតែអញ្ចឹងសម្រាប់សិនតថាគាត់សួរព្រះអង្គគង់ឲ្យជេរអាត្មាចង់បញ្ជាក់បន្ថែមថាការដែលមិនខឹងក្រោធមិនមែនបានន័យថាមិនរវល់ទេព្រះអង្គនៅតែរវល់ប្រោះនឹងទល់តែបានឃើញទេនៅតែតាមប្រោះនឹងទល់តែបានឃើញថានឹងអាចនិយាយបានប៉ុន្តែចឡោតតោតងដំបងអានឹងធ្វើម៉េចកិលេសវាដឹកមុខប៉ុន្តែបើបញ្ចូលនៅការយល់ដឹងទៅនឹងគង់តែប្រោះបានប៉ុន្តែព្រះអង្គមិនជាសេចក្តីអាក្រក់ទៅវិញតែប៉ុណ្ណោះនេះគឺជាភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គសួរថាមនាលព្រាមព្រាមកាចម្លឹងម្លឹងដែលមានភ្នៀវទៅលេងផ្ទះដែរថាមានខ្ញុំជេរតែព្រះអង្គឯងតើក្រៅពីព្រះអង្គឯងខ្ញុំមិនជេរណាអឺចឹងតថាគតសួរចុះបើមានគេទៅលេងផ្ទះចឹងដែលដាក់ផ្លែឈើឬក៏ម្ហូបអាហារអីឲ្យភ្ញៀវបរិភោគដែរតែមិនដាក់ចុះបើភ្ញៀវគេថាខ្ញុំទៅតែពិសាឆ្អែតឹងពោះឡើយទេខ្ញុំអត់អាចពិសាថែមទៀតបានទេចឹងព្រាមឯងយកផ្លែឈើនឹងទៅណាអឺបើគេមិនពិសាទេខ្ញុំទុកពិសាខ្លួនឯងទៅត្រូវហើយព្រាមព្រាមជេរតថាគតណាដោយបំណងថាបញ្ជូនពាក្យជេរនឹងឲ្យតថាគតឲ្យតថាគតឈឺឲ្យតថាគតនឹងចុកចាប់ដោយសារពាក្យជេររបស់ព្រាហ្មណ៍ប៉ុន្តែតថាគតនឹងឆ្អែតហើយក្នុងចិត្តរបស់តថាគតនឹងឆ្អែតដោយបិតិឆ្អែតដោយសេចក្តីល្អវាអត់មានចន្លោះទៀតទេពេញដោយសេចក្តីល្អនឹងវាពេញអត់មានចន្លោះណាសម្រាប់ដាក់សេចក្តីអាក្រក់នឹងទៀតទេអញ្ចឹងព
ពាក្យជេរនឹងវាអត់បានចូលមកក្នុងហឫទ័យរបស់តថាគតទេវានៅតែក្នុងពោះព្រាហ្មណ៍ឯងនោះប៉ណ្ណឹងជាដើមរឿងនឹងមានតទៅទៀតមិនលើកក្លេប៉ណ្ណឹងចុះនេះចង់និយាយថាបើយើងយល់ទៅនឹងបន្តិចញោមនឹងអាចកាត់បន្ថយអាការខឹងឬក៏ការតូចចិត្តពេលដែលគេបៀតបៀនឬក៏គេជេរបន្តិចឲ្យយើងនឹងណាហើយនឹងកើតការសប្បាយចិត្តឃើញថាមនុស្សដែលកំពុងជេរយើងគឺមានបំណងចង់ឲ្យយើងឈឺប៉ុន្តែបើយើងមិនឈឺមិនមែនបានន័យថាមុខក្រាស់នេះណាមុខក្រាស់រឿងផ្សេងមុខក្រាស់នឹងធ្វើអាក្រក់ហើយនៅតែញឹមទេអានឹងគេហៅមុខក្រាស់ប៉ុន្តែយើងអត់បានខុសគេជេរខុសហើយយើងអត់បានកើតទុកពីព្រោះពាក្យគេជេរដោយយល់ថាវាអត់ត្រូវដូចគេថាទេយើងអត់បានឈឺដោយពាក្យគេទេអញ្ចឹងអ្នកឈឺគឺនរណាគឺអ្នកជេរឃើញទេអ្នកជេរទេជាអ្នកឈឺគេចាក់ចុចយើងឲ្យទាស់គ្នាកាលណាយើងមិនទាស់គ្នានរណាជាអ្នកលំបាកអ្នកចាក់ចុចនឹងឯងតែបើយើងទាស់គ្នាដូចអ្វីដែលគេចាក់ចុចយើងមានន័យថាលំពេងមាត់របស់គេនឹងបុកបានប្រយោជន៍ហើយគេជេរយើងគេបង្អាប់យើងគេឌឺឲ្យយើងគឺគេចង់ឲ្យយើងឈឺប៉ុន្តែប្រសិនបើយើងយល់ដឹងថាអូនេះបំរងធ្វើឲ្យអញឈឺចាប់ហើយតែយើងអត់បានឈឺចាប់យើងអត់យកខ្លួនទៅរងប្រៀបដូចជាឃើញគេកាន់ដែកដុំក្តៅមួយចោលមកលើយើងយើងអត់សវាទៅចាប់ទេយើងគេចទៅយើងមិនចង់ចាំបាច់ចាប់គប់ទៅវិញទេអញ្ចឹងអ្នកដែលរលាកគឺអ្នកនោះឯងព្រះអង្គឧទាហរណ៍អញ្ចេះទៅទៀតឧទាហរណ៍ដូចជាបុគ្គលដែលកាន់គប់ភ្លើងដុតយ៉ាងសន្ធោសន្ធៅហើយរត់ទៅអុជទឹកសមុទ្រឲ្យរីងស្ងួតឲ្យឆេះពេលដែលរត់ទៅនឹងអ្នកហ្នឹងត្រូវអាដាច់ភ្លើងជៀសមកលើខ្លួនហ្នឹងមួយយ៉ាងយកទៅដុតដោយបំណងថាឲ្យសមុទ្រហ្នឹងរីងប៉ុន្តែគ្រាន់តែញុចទៅអាលុតអស់លីងរត់មកដុតទៀតរត់មកទៀតទៀតទីបំផុតសមុទ្រនៅតែសមុទ្រឯអ្នកហត់គឺបរោះនោះក៏ប៉ុន្តែប្រសិនបើសមុទ្រនោះឆេះមែនសមុទ្រនោះរីងមែនអ្នកនោះទូបីលំបាកបន្តិចបន្តួចប្រកាសជាសប្បាយចិត្តថាអើអំពើអញបានប្រយោជន៍ហើយយ៉ាងណាមិញដូចគេជេរយើងចឹងគេចង់ឲ្យយើងឈឺបើយើងឈឺមែនគឺបំណងរបស់គេគណៈកម្មការគេគិតអ្វីមួយគេអត់ប្រកបក្នុងរូបតាមទេមួយទៀតមួយតាមទៅបងក៏តាមហើយមួយនេះក៏គេត្រង់ត្រង់ដែរហើយគេថាខតាមកតោគឺដាក់អីទេចាញ់ខតាមសំខាន់មកថាមកគាត់តែបើជាគេថាចឹងដែរពីទីមិនអីចាប់ទៅសម្រាប់ចាប់ជួយតែយល់ក្នុងណាមួយបាទបាទសាធុសុខចម្រើនញោមអញ្ចឹងខ្ញុំណាសូមផ្អាកទទួលនៅប្រព័ន្ធទូរស័ព្ទប៉ុណ្ណឹងអធិស្ឋានញាតិញោមនិងកណ្ដាលគំចាស់ដែលជាយាមហៅទូរស័ព្ទចូលរួមកម្មវិធីបន្តខ្ញុំណាសូមប្រគេនដល់លោកម្ចាស់គ្រូតែម្ដងសូមរតនានិមន្តលោកម្ចាស់គ្រូកណ្ដាសំណួរចុងក្រោយមិញស្ដាប់អត់សូវបានប៉ុន្តែបានចុងបន្តិចថាកសាងប្រសង់អត់មានប្រយោជន៍អីទេកសាងស័យសមិទ្ធផលមានប្រយោជន៍ជាងចឹងហ្នឹងទេណាសួរចឹងហ្នឹងមិញកណ្ដាតាមចាស់គិតបើអានឹងមុនចាស់ចឹងការយល់របស់គាត់គឺត្រូវសម្រាប់គាត់ព្រោះគាត់សម្លឹងរួតែប្រយោជន៍ណឹងដល់កសាងប្រសង់វាមិនបានប្រយោជន៍កសាងប្រសង់ឧទាហរណ៍ថាឧបត្ថម្ភលោកឲ្យរៀនចឹងទៅវាមានបានប្រយោជន៍អីសម្រាប់គាត់វាអត់វាអត់មែនតែបើប្រកាសកសាងពហិកសាងសាលាទៅបានកុំសងខ្លះអានឹងវាអាចចឹងដែរទីហោថាកសាងពហិទៅគាត់មិនយកលុយហ្នឹងឯងជើងកាលគាត់ទៅត្រូវមួយចិនព្រោះតដើមគ្នាកាន់លុយគឺគ្មានអីក្រៅពីរឿងហ្នឹងហ្មងឯងគាត់មិនដល់ថ្នាក់ពុកលុយទៅលុយវត្តហ្នឹងប៉ុន្តែចុះទិញរបស់ពីចិនមិនត្រូវចិនឲ្យ
ឲ្យពីលើណាឧទាហរណ៍ថាក្នុងមួយតោនវាប្រមាណអញ្ចឹងទៅអញ្ចឹងចិនគេដឹងគុណគាត់ណាគេឲ្យគាត់កុំសងពីលើឃើញបានប្រយោជន៍អត់ត្រូវអីនិយាយនេះចំពិតជាត្រូវហ្មងហើយដល់តែកសាងប្រសងឲ្យសិក្សាឲ្យរៀនសូត្រទៅប្រកេន10000អស់10000ប្រកេន20000អស់20000ប្រកេនបាយមួយស្រាក់អស់មានបានប្រយោជន៍អីត្រូវអត់ត្រូវអីគណៈកម្មការវត្តណាអីចេះចេះនិយាយត្រូវកសាងប្រសងអត់ប្រយោជន៍ទេតែប្រកេនប៉ុណ្ណាឆានអស់កេនលុយទៅរៀនបងសាលាអស់បានកុំចង់ពីណាតែបកសាងវត្តមិនបានកុំចង់អាត្មានិយាយហ្នឹងវាប្រកណ្ណាបដោយនៃត្រង់ទៅប៉ុន្តែកាលទៀងចិត្តគំនិតមកវិញថាញញុំកសាងវត្តឲ្យពីណាណាកសាងវត្តឲ្យពីណាបើកសាងវត្តអត់ប្រសងហ្នឹងកសាងធ្វើអីបានពីណានៅជាងលើកសំណួរចេះវិញណាហើយបើកសាងវត្តហើយទោះបីមានប្រសងក៏ដោយបើប្រសងអត់ចេះដឹងសុថាវត្តហ្នឹងជាស្អីវត្តគឺជាកន្លែងបដិបត្តិបើអត់មានលោកអ្នកចេះដឹងនៅនឹងនឹងមានន័យថាម៉េចអាត្មាកំពុងតែឃើញវិនិច្ឆ័យដោយរឿងអញ្ចឹងណាអញ្ចឹងបានខ្មែរសរិនលោកតាខ្មែរសរិនលោកលើកភាសិតមួយថាតំណតទៅនឹងបង្គួយនឹងកើតជាមាសនឹងកើតសំណភ្នំមិនកើតថ្មស្រីល្អមិនកើតប្តីអឺបង្គួយនឹងកើតជានឹងជាហើយបង្គួយវាច្រឡំគ្នាដូចប្រុសស្រីយ៉ាងប្រុសកាត់សក់ខ្លីប្រុសទុកសក់វែងស្រីស្លៀកខ្លីខ្លីប្រុសស្លៀកវែងវែងវិញអញ្ចឹងវាច្រឡំគ្នាស្រីខ្លះឈប់ពាក់កវិលប្រុសខ្លះពាក់កវិលឡើងជ្រែកតិចវាច្រឡំគ្នាអស់ហើយវាកើតជាមាសនឹងកើតសំណរមាសហ្នឹងគឺជាពាក្យសម្ដីរបស់ឪពុកម្ដាយប៉ុន្តែវាខ្លាយជាសំណរមានន័យថាវាអត់ប្រយោជន៍និយាយទៅកូនលែងស្ដាប់ពាក្យមិត្តភក្តិហ្នឹងវាសំខាន់ជាងវាទៅជាអញ្ចឹងវិញភ្នំមិនកើតថ្មឃើញភ្នំឥឡូវអលាយអត់ថាត្រូវណាគឺភ្នំសំស្អីភ្នំអីភ្នំតូចភ្នំធំហ្នឹងមកទៅអលាយអស់ចង់អស់ហើយភ្នំណាក៏ដោយតែអស់ថ្មអលាយហើយភ្នំដែលវាខ្ពស់ទៅបានវាទៅតែមានថ្មភ្នំអត់ថ្មរៀបរៀបទេណាគ្រាន់តែជាទៅទីទំនួលទួលធម្មតាតែបើភ្នំថ្មអាហ្នឹងទៅខ្ពស់ហើយរឹងមាំតែអលាយថ្មអស់ហើយភ្នំហ្នឹងពេលគេរំលងភ្នំគេមិនមែនថាជីកយកដីភ្នំណាគេថាយកថ្មភ្នំអញ្ចឹងតើអស់ថ្មភ្នំនឹងមិនអស់ហើយយ៉ាងណាមិញប្រៀបធៀបវត្តនឹងដូចជាតួភ្នំប្រសងដូចជាថ្មបើវត្តអត់ប្រសងសម័យមើលវត្តអីវត្តប្រៀបឯងវត្តចាបឯងឯងញោមសើមានប្រពន្ធកូនរាល់ថ្ងៃនឹងសួរថាមកនៅវត្តនឹងរហូតឯងយ៉ាងច្រើនថ្ងៃសិលមកម្ដងនឹងនិយាយដូចលេងលេងហ្នឹងមិនដូចគិតមើលទៅណាន້ອງគ្នាគិតបន្តិចមើលទៅព្រោះការកសាងវត្តតាំងសម័យពីដើមសម័យព្រះអង្គនឹងទោះប្រសងអត់មានកន្លែងណាមកគេកសាងវត្តកសាងនឹងគឺដើម្បីតែប្រសងនឹងតែមកអត់ប្រសងនឹងកសាងធ្វើអីផងមិនមែនវត្តរក្សាប្រសងទេគឺប្រសងរក្សាវត្តទៅជាកន្លែងសិក្សារៀនសូត្របានហើយស្រីល្អមិនកើតប្តីថាស្រីដែលល្អដែលសគុតសគុំរំទុំល្អហ្នឹងរកប្តីងាយបានដែរឆាច់ចុះឆាច់ឡើងបរិហាញសាច់ខ្ចីខ្ចីអីចឹងទៅហ្នឹងវាលក់ឆាប់ដាច់ថាស្លៀកចិត្តចិត្តអីហ្នឹងគឺមើលងាយឃើញសមស្យាស្រីណានិយាយទៅជ្រុលបន្តិចណាប៉ុន្តែពាក្យប៉ុនតែចំណុចទី3នេះភ្នំមិនកើតថ្មចិត្តដល់ខែកឋិនទៀតហើយ
ជិតដល់ខែកឋិនទៀតហើយកឋិនជាអានិសង្សលៀបសង្ខសតេមៈសង្ខសតេមៈកលែងខ្លះយកប្រសងគង់ចាំវសាដូចក្រន្តថាយកប្រសងធ្វើខែលដើម្បីហែកឋិនឲ្យបានលុយច្រើនអ្វីដែលជាគោលដៅរបស់គេគឺលុយហ្នឹងឯងហ្នឹងដូចគេនិមន្តអាត្មាទេចឹងណាគេមិនមែនទុកធัวសំខាន់ទេកលែងខ្លះគឺគេសំបីចិត្តនឹងបានអង្ញាឯកឧត្តមអ្នកមានអ្នកអាមេរិកណាគេនាំលុយច្រើនមកបានគេដាក់ថ្ងៃដល់មកមុនគេសុំថ្ងៃហ្នឹងមកម្ចាស់កឋិនធំថ្ងៃហ្នឹងលោកគ្រូហើយដាក់ចំថ្ងៃហ្នឹងទៅពួកខុសពីថ្ងៃហ្នឹងគេមកមកកើតមិនខ្លាចថាខុសពីថ្ងៃហ្នឹងអាត្មានាំធัวទៅមិនកើតអត់អត់ទុកធัวសំខាន់សោះហ្មងអត់ឲ្យតែចេញមកអញ្ចឹងអាត្មាថាទោះបីអាត្មាតនេមិនចង់ទៅដែរព្រោះមុខលោកតាលោកយាយនឹងអត់ត្រូវការធัวពិតប្រកបទេត្រូវការលុយវិញអត់ទោះបីតនេក៏អត់ចង់ទៅដែរពីព្រោះអីពីព្រោះខ្លាចអ្នកមេកឋិនធំគេអត់មកអ្នកលុយធំគេអត់មកទោះបីអាត្មាតនេក៏មិនចង់ទៅដែរនិយាយប្រាប់ទូទាំងប្រទេសអញ្ចឹងតែមកទៅអញ្ចឹងបាននៅវត្តខ្ញុំកណាអាត្មានឹងកំណត់យកថ្ងៃ100 200រាល់ឆ្នាំនឹងសម្រាប់កឋិនគេជាសួរថាណាដើមកឋិនថាមិនដឹងឯងពីណាដើមក៏ដើមមិនដើមក៏ហីថ្ងៃហ្នឹងអង្គុយទទួលកឋិនថ្ងៃ100 200ហ្នឹងថ្ងៃហ្នឹងរាល់ឆ្នាំជាង10ឆ្នាំដាក់ថ្ងៃហ្នឹងគេសួរហើយញាតិញោមសួរថាណាដើមកឋិនថាមិនដឹងអង្គុយចាំទទួលនាំមកក៏នាំមិននាំក៏ហីហួសពីហ្នឹងអាត្មាដើរបាត់ហើយគ្មាននៅទទួលអីទៀតទេអញ្ចឹងនឹងហើយគេថាអាត្មានឹងឆ្លើយទេការកំណត់ពេលវេលាវាជាកិច្ចការងារអណាទៅចាំអង្គុយសកុកអូលុយហ្មងការមានមកសន្តិគតែបើថាអើពីរឿងថាកូនចៅជាប់រវល់ខុសពីថ្ងៃហ្នឹងកូនចៅមិនអាចមកជុំគ្នាបានទេអ្នកនេះមានហេតុផលគួរស្រាប់បានអាត្មាឆ្លៀតបានត្រូវតទៅហើយពីព្រោះកូនចៅរបស់គាត់ខ្លះវាអញ្ចឹងមែននឹងឯងពួកខុសពីសៅអាទិត្យឬក៏ខុសពីថ្ងៃណាមួយដែលគាត់កំណត់គ្នាគាត់សុំច្បាប់នោះទៅម្បានទេអានឹងយើងគូយកយល់ហ่ะប៉ុន្តែឲ្យតែលើកថ្ងៃនោះអង្ញាមកអាដំមកអូនមេកឋិនធំអីតានេះរលុយដែរអត់មានទុកធัวសំខាន់សោះអាត្មាមិនរៀបចុះថាតនេក៏មិនចង់ទៅដែរពួកអត់ទុកធัวសំខាន់ទេទុកលុយសំខាន់នឹងហេតុអាត្មាហ៊ាននិយាយពាក្យហ្នឹងសិតអាត្មាធ្វើបានហើយបាត់អាត្មាហ៊ាននិយាយហ្នឹងថាវត្តអាត្មាអត់រើសតាមអ្នកមានលុយឯងគឺរើសតាមពេលដែលអាត្មាកំណត់ថាថ្ងៃហ្នឹងកឋិនមានកឋិនមកក៏មានមិនមានក៏អត់ហួសពីថ្ងៃហ្នឹងអាត្មាទៅហ่ะដើរទេសនាតនេះតនោះការងារណាដល់អង្គុយចាំទៅកឋិនហ្មងនឹងចឹងហើយក៏មិនដែលទៅដើរស្វះស្វែងញោមអើយជួយកឋិនចេះចេះអត់ទេកណ្ដាដាក់កំណត់ចឹងថា100 200កឋិនវត្តមនីរតនារាមអញ្ញាញោមសួរថាណានាដើមកឋិនអត់ដឹងអត់ដឹងមែនមានគេហែមកក៏ហែមហែក៏ហែទៅប៉ុណ្្នឹងថ្ងៃហ្នឹងដឹងថ្ងៃកឋិនហើយស្រួលអត់អត់ពិបាកឥឡូវសឹងថាមិនបាច់ប្រូក្រាមហ្មងញាតិញោមដឹងថ្ងៃ100 200វត្តមនីរតនារាមធ្វើកឋិនអញ្ចឹងហ្នឹងហើយណានាគ្មានណានាជាម្ចាស់ពេញមុខឯងណានាមកប៉ុណ្ណាប៉ុណ្ណឹងស្រួលកុំអោយលុយសង្កត់ក្បាលយើងបានត្រូវមានគោលការណ៍ច្បាស់លាស់ធ្វើអ្វីអ្វីហ្នឹងហើយសំណួរតទៅទៀតដូចរឿងហ្នឹងតដែលហ្នឹងអាត្មាមិននិយាយអីច្រើនទេថាគាត់និយាយត្រូវមិនដឹងប្រយោជន៍គាត់ហ្នឹងអាចដូចអាត្មានិយាយខាងដើមឬក៏ប្រយោជន៍រួមប្រយោជន៍សាសនាអាហ្នឹងក៏មិនដឹងទេហើយម្យ៉ាងទៀតវាពាក់ព័ន្ធនឹងប្រសងយើងនឹងផងមិនបន្ទោស
លោកតាអាចារ្យគណៈកម្មការទាំងស្រុងទេជួនកាលបានសិក្សាបានរៀនសូត្រហើយខ្វះមនសិការជួយស្រុកទេជួយវត្តអារាមអយតបានរៀនសូត្រនឹងអយតរួច្រកចេញបានយកប្រពន្ធបាត់គាត់អស់សង្ឃឹមគាត់ណាបើអាត្មាជាគណៈកម្មការនឹងក៏អាត្មារៀងអស់សង្ឃឹមបន្តិចដែរសង្ឃឹមថាឧបត្ថម្ភឲ្យលោករៀនក្រៃលោកមកជួយវត្តអារាមមកជួយកូនចៅអញ្ចឹងបានខ្ញុំគណៈអាត្មាតែនិយាយជាមួយមិត្តភក្តិថាយើងរស់នៅតណ្ដឹងបានរៀនបានសូត្រដោយសារវត្តកំណើតនឹងបាយមួយវេសណ្ដែកមួយគូរបស់ចាស់ទុំយើងនឹងវាមិនច្រើនទេគាត់កុំភ្លេចអាតណ្ដឹងជាតែប្រាប់អញ្ចឹងពីព្រោះយ៉ាងតណ្ដឹងយើងដោះមកពីតណ្ដឹងតែមិនមែនថាហាមមិនឲ្យសឹករហូតទេប៉ុន្តែថារៀនចេះដឹងហើយគប្បីលះបង់ទៅកុំគិតរឿងប្រាក់ខែមិនប្រាក់ខែអីទៅបណ្ដោះទៅណាទៅបណ្ដោះក្មេងៗឲ្យរៀនសូត្របួសក៏ល្បត់បន្តទៅទៀតបង្រៀនបល័យបរៀនវិន័យបរៀនអីបានមួយឆ្នាំពីរឆ្នាំទៅបណ្ដោះមានន័យថាដឹកដៃដំបងរួចទៅនាំលោកទៅរៀនត្នេះត្នោឲ្យសឹកទៅមិនបាច់នៅទេបណ្ដោះអញ្ចឹងហីបានស្មាថាអញ្ចឹងស្មាធ្វើហើយទៀតបានហ៊ាននិយាយហ្នឹងដូចស្រុកកំណើតខ្លួនឯងអញ្ចឹងធ្លាប់នៅរៀនក្នុងបានមួយឆ្នាំតបស្នងគុណវត្តទៅបើកសាលាបរៀននៅហ្នឹងអត់មានគិតរឿងប្រាក់ខែប្រាក់ថ្ងៃអីទេអត់គឺគិតអានឹងធ្វើការអត់ចាញ់ទៅមិនមែនត្រឹមតែមិនគិតប្រាក់ខែទេទៅរោទេសនារោលុយចិញ្ចឹមលោកទៀតគឺស្រុកឲ្យកំសត់បានប្រហែលជាជាង50អង្គរៀនបានមួយឆ្នាំចាត់ទុកថាសងគុណវត្តសងគុណញាតិញោមអញ្ចឹងទៅក៏បានដោះពូជអ្នករៀនមកបន្តទៀតអញ្ចឹងទៅឃើញទេអញ្ចឹងគាត់ក៏មិនសូវអស់សង្ឃឹមពេកជប់វារៀនបាត់រៀនឲ្យបាត់អវត្តនៅតែតទេតដែលអត់ដែលទៅជួយអញ្ចឹងគាត់វាអស់សង្ឃឹមមិនមុំតែគាត់ថាវាអត់ប្រយោជន៍មែនគេរៀនគិតតែប្រយោជន៍ខ្លួនគេអាប្រយោជន៍រួមប្រយោជន៍វត្តអារាមនេះអត់គិតអាហ្នឹងគាត់អាចថាត្រូវត្រង់ចំណុចហ្នឹងដែរតែអាត្មាសូមលោមចិត្តលោកអំគណៈកម្មការអាចារ្យបន្តិចទៅទៀតថាទោះបីមិនបានមកជួយមែនប៉ុន្តែបើយើងមិនប្រាថ្នាផលពីលោកទេគាត់ថាយើងបើកចិត្តថាទោះបីលោកមិនបានមកជួយមែនសឹកក៏ដោយក៏ប៉ុន្តែគ្រាន់ថាជួនកាលលោកមិនបានជួយកន្លែងយើងតែលោកទៅជួយកន្លែងគេទោះបីមិនបានជួយកន្លែងគេក៏យើងបានបណ្ដោះមនុស្សល្ងងម្នាក់ឲ្យចេះដែរសឹកទៅវិញក៏មានការងារធ្វើដែរដោយសារស្នាដៃរបស់យើងគិតចេះទៅទៀតក៏យើងសប្បាយចិត្តដែរមិនខូចចិត្តមិនអន់ចិត្តអីទេអាត្មាបើបកស្រាយតាមមកលៈអញ្ចឹងតាមដានទៅណាទីផុតមិនគួរអន់ចិត្តនឹងនរណាទេហើយរឿងវាកើតមានហេតុមានផលអញ្ចឹងបើទោះនរណាឲ្យច្បាស់លាស់ម្បានទេវាបន្តិចម្នាក់លោកនឹងក៏អញ្ចឹងដែរមកពីគ្មានមនសិការជួយវត្តហ្នឹងបើគាត់ជាអស់សង្ឃឹមហ្នឹងតែបើយើងគិតទៅអស់សង្ឃឹមអញ្ចឹងកាន់តែយ៉ាប់ទៅទៀតហើយព្រោះអស់មួយសាបដោះទៀតទៅបានវាមានពួកទៀតបើខឹងអ្នកមុនមិនមកអាអ្នកក្រោយក៏ឈប់បណ្ដោះគឺជាសំណួររបស់ប្អូនប្រុសរុំសេរីវិបលរោមឯរុំរុំហ៎ជំរាបញាតិញោមផងបើចង់ឲ្យថ្មអានឈ្មោះត្រូវអាចសរសេរបន្ថែមឈ្មោះជាអសរខ្មែរផងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូពីចម្ងាយសូមលោកគ្រូម្ចាស់មេត្តាជួយដោះស្រាយសំណួរឲ្យខ្ញុំព្រះករុណាផងនៅក្នុងធម៌សរសើរពុទ្ធគុណត្រង់ចំណុចថាមានពីដើមមកហើយបានចាប់យកចំណុចតែម្ដងចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយត្រង់ចំណុចនេះតាមខ្ញុំធ្លាប់បានអានពុទ្ធប្រវត្តិឃើញថាព្រះពោធិសត្វបានឆ្លងការ
រៀនសូត្រពីសំណាក់គ្រូអាចារ្យនិងតបោះល្បីល្បីជាច្រើនហេតុអ្វីបានជាពោលថាព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គសូមអរព្រគុណដើម្បីវិនិច្ឆ័យពាក្យនឹងយើងគិតត្រឹមតែពាក្យខ្មែរនឹងជួនកាលចូលដល់ពាក្យនៃសេចក្តីនឹងអត់បានទេអញ្ចឹងណាពាក្យនឹងប្រែចេញមកពីពាក្យថាសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធោទ្រង់ប្រណិមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឯងចំពោះព្រះអង្គផ្ទាល់ដោយខ្លួនឯងឥតមានគ្រូអាចារ្យណាបដៅព្រះអង្គទេការដែលត្រាស់ដឹងឯងនឹងគឺសំដៅតែចំពោះសម្មាសម្ពុទ្ធនឹងឯងដែលត្រាស់ដឹងនៅញាយធម៌ស្អីទៅញាយធម៌ញាយធម៌គឺអរិយសច្ចធម៌យ៉ាងណាចំពោះតែពាក្យនឹងមួយទេតែអ្វីអ្វីផ្សេងទៀតព្រះអង្គមិនមែនថាទេមិនមែនថាកើតមកមិនដែលមានគ្រូមានអាចារ្យអីអត់ទេអត់ចឹងទេប៉ុន្តែគឺសំដៅសំខាន់ទៅលើញាយធម៌ការដែលព្រះអង្គត្រាស់ដឹងនៅញាយធម៌ហ្នឹងអត់មានគ្រូណាបង្រៀនព្រះអង្គឲ្យត្រាស់ដឹងទេមានន័យថាក្នុងលោកនេះមុនពេលព្រះអង្គត្រាស់ដឹងអត់មានអ្នកណាចេះប្រសិនបើញាយធម៌ហ្នឹងព្រះអង្គទៅរៀនពីអ្នកដទៃហើយពិចារណាទៅទើបបានត្រាស់ដឹងអាហ្នឹងព្រះអង្គមានគ្រូហើយពីព្រោះមានអ្នកចេះមុនមានអ្នកដឹងមុនក៏ប៉ុន្តែមុនហ្នឹងវាអត់មានអ្នកណាដឹងថ្មឧទាហរណ៍ថានៅក្នុងព្រៃដ៏ធំមួយវង្វេងទាំងអស់គ្នាប៉ុន្តែនៅក្នុងទីហ្នឹងក៏មានគ្រូបង្រៀនឲ្យដើរបង្រៀនឲ្យនិយាយអញ្ចឹងណាតែអ្នកទាំងអស់គ្នាវង្វេងទាំងអស់នៅជាប់នៅក្នុងព្រៃធំទាំងអស់គ្នាហើយក៏មិនដែលមានគំនិតថាត្រូវចេញពីព្រៃហ្នឹងយ៉ាងម៉េចដែរស្រាប់តែព្រះអង្គស្វែងរកផ្លូវចេញដោយខ្លួនឯងតែម្ដងបានរកឃើញផ្លូវរួចទៅបានហៅអ្នកទាំងអស់គ្នាហ្នឹងឲ្យដើរទៅផ្លូវហ្នឹងចេញពីព្រៃហ្នឹងទាំងអស់គ្នាសួរថាតើអ្នកណាអ្នកបង្រៀនព្រះអង្គឲ្យចេញពីកន្លែងហ្នឹងអត់ទេពីព្រោះអ្នកទាំងអស់គ្នានោះអត់ដែលថាចង់ចេញទេហើយយើងពិចារណាមើលចុះគ្រូដែលបង្រៀនព្រះអង្គទៅបរៀនត្រឹមអីបង្រៀនអក្សរបរៀនលេខជីវវិជាក្នុងលោកជីវវិជានៅក្នុងវត្តដាក់ឃើញទេរៀនយ៉ាងណាឲ្យចេះឲ្យដឹងដើម្បីរកទ្រព្យសម្បត្តិបានអីអីដើម្បីចេះតំណាក់តំណងអីក្នុងការងារធម្មតានឹងដល់ទៅរៀនជាមួយនឹងតបទាំងពីរនោះក៏រកកន្លែងផុតទុកដែរក៏ប៉ុន្តែការបង្រៀនរបស់គាត់ក៏នៅតែក្នុងផ្លូវវត្តដាក់ដដែលមេរៀនវិវត្តដាក់នឹងអត់មានពីណាបង្រៀនព្រះអង្គទេលារតបនឹងឧតកតបនឹងបង្រៀនត្រឹមតែលោកិយឈានបានត្រឹមសមាបត្តិ8ប៉ុណ្្នឹងឯងឥឡូវយើងចង់ដឹងថាតើព្រះអង្គត្រាស់ដឹងដោយខ្លួនឯងមែនឬក៏មានគ្រូណាបង្រៀនឲ្យត្រាស់ដឹងយើងសិក្សាពុទ្ធប្រវត្តិបន្ថែមណាបងប្រុសថាដឹងថាមានគ្រូដតីហ្នឹងបង្រៀនដែរឥឡូវនៅថ្ងៃពេញបរមីខែពិសាខហ្នឹងលំដាប់នៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងតើវាខុសអំពីជំនឿដែលគេធ្លាប់មានពីមុនមកយ៉ាងម៉េចជំនឿនៅក្នុងលោកនេះវាបង្កប់ដោយទិដ្ឋិដោយទិដ្ឋិអ្នកខ្លះមានសាសតៈទិដ្ឋិអ្នកខ្លះមានឧឆេតៈទិដ្ឋិហើយជំនឿទាំងអស់ហ្នឹងមិនមែនកើតឡើងដោយការត្រាស់ដឹងទេគឺកើតឡើងដោយងងឹតងងុលទាំងអស់និយាយតែសត្វស្លាប់ហើយសូន្យក៏ទិដ្ឋិ
និយាយថាសត្វស្លាប់ហើយកើតធាតទៀតក៏នៅតែក្នុងទិដ្ឋិពីព្រោះវាមិនដែលបានពាល់ត្រូវសេចក្តីពិតទេមុនពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងសួរថាសាសនាមានទេជំនឿផ្សេងផ្សេងមានទេថាមានប៉ុន្តែព្រះអង្គទ្រង់ឃើញថាវាមិនមែនជាផ្លូវមិនមែនជាផ្លូវទេតែក៏មិនទៅបដិសេធដែរដរាបណាព្រះអង្គរកផ្លូវមិនទាន់ឃើញដោយខ្លួនឯងឥឡូវយើងសិក្សាពុទ្ធប្រវត្តិបន្តិចចុងក្រោយមុនត្រាស់ដឹងនឹងនៅក្នុងរាត្រីបឋមយាមព្រះអង្គទ្រង់បង្អោនទៅក្នុងពពេនិវាសានុស្សតិវិជ្ជានៅក្នុងវិជ្ជា3ណាពពេនិវាសានុស្សតិវិជ្ជាទ្រង់ភ្ញាក់ឡើងឃើញច្បាស់ថាជាតិកំណើតនេះមានតំណតតតតតតគ្នាមួយជាតិហើយមួយជាតិទៀតមួយជាតិហើយមួយជាតិទៀតរោគទីបំផុតខាងដើមមិនមានណាចុះពីមុនគេយល់ហ្មិចគេយល់ថាសត្វលោកគឺប្រព្រំអ្នកបញ្ជូនមកឃើញអត់ដល់តែព្រះអង្គត្រាស់ដឹងឃើញថាវាអត់មានពីណាបញ្ជូនទៅណាទេវាតំណតតតដាច់តដាច់តដាច់តអញ្ចឹងរហូតជាតំណសង្សារវដ្តជាតិកំណើតព្រះអង្គនឹងរាប់ជាតិជាអណេកមកហើយកើតជាពវេសន្តរកើតជាវិធរៈបណ្ឌិតកើតជាស្អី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 រាប់មិនអស់ឃើញអញ្ចឹងសត្វលោកនឹងកើតស្លាប់កើតស្លាប់កើតស្លាប់ស្លាប់ស្លាប់បន្តគ្នាគ្មានពីណាបញ្ជូនពីណាទេប៉ុន្តែនៅជុំវិញព្រះអង្គកាលនោះគឺសិតតែប្រព្រំជាអ្នកបញ្ជូនមកទាំងអស់ដល់តែការត្រាស់ដឹងវាបកសរសើរដល់ហ្នឹងអញ្ចឹងនៅក្នុងពិភពលោកគេយល់ថាព្រះអ្នកបញ្ជូនមកអញ្ចឹងដល់តែការត្រាស់ដឹងហ្នឹងវាផ្ទុយពីគេអញ្ចឹងសួរថាគ្រូណាបរៀនឲ្យព្រះអង្គត្រាស់ដឹងអញ្ចឹងបើគ្រូទាំងអស់យល់សិតតែព្រះអ្នកបញ្ជូនមកហ្នឹងឃើញទេវាផ្ទុយគ្នាឆ្លាស់អញ្ចឹងហើយព្រះអង្គជីករឹសគល់វាទៀតអញ្ចឹងអាសត្វដែលកើតស្លាប់កើតស្លាប់កើតស្លាប់ហ្នឹងមានស្អីជាហេតុមានស្អីជាបច្ច័យបងអោនចូលទៅក្នុងចតោបបាតញ្ញានចតោបបាតិហ្នឹងគឺចតិនិងឧបបាតិចតិហ្នឹងគឺស្លាប់ឧបបាតិហ្នឹងគឺបដិសន្ធិឡើងវិញរហូតអញ្ចឹងតើដោយអំណាចអីហេតុអ្វីបានជាមនុស្សខុសគ្នាមានសុខមានទុក្ខខុសគ្នាមានសមានខ្មៅមានទាបមានខ្ពស់មានក្រមានសុខមានទុក្ខតើស្អីជាហេតុស្អីជាបច្ច័យបានទ្រង់ឃើញថាកម្មូណាវត្តតីលោកោនេះគឺសត្វលោកប្រព្រឹត្តទៅតាមអំណាចកម្មដែលជាអភិសង្ខានោះអភិសង្ខានឹងមានបញ្ញាពិសង្ខាអបញ្ញាពិសង្ខាឃើញវាបដិសេធពីអ្វីដែលគេធ្លាប់ឃើញឯងវាអត់ដូចគេណាគ្រូទាំងអស់យល់សត្វតានេះអ្នកបញ្ជូនមកនោះអ្នកបញ្ជូនមកហើយដល់ទៅការពិតដែលព្រះអង្គត្រាស់ដឹងនោះវាកើតអំពីហេតុគឺកម្មជាបច្ច័យនឹងអញ្ចឹងឃើញអញ្ចឹងហើយពីណាទៅបរៀនព្រះអង្គអញ្ចឹងម៉ែឪព្រះអង្គក៏មិនបរៀនព្រះអង្គអញ្ចឹងបរៀនឲ្យតែនិយាយបរៀនឲ្យតែដើរបរៀនឲ្យតែធម្មតាហ្នឹងឃើញណាហើយទ្រង់បង្អោនទៅកាន់វិជ្ជាចុងក្រោយមួយទៀតថាដើរធ្វើដូចម្តេចដើម្បីឲ្យសត្វហ្នឹងកំវិលនៅក្នុងសង្សារវដ្តហ្នឹងទៀតកុំឲ្យសង្សារវដ្តហ្នឹងក្លុកជីវិតសត្វលោកហ្នឹងអញ្ចឹងបានណាឲ្យរួចពីកើតចាស់ឈឺស្លាប់ហ្នឹងវាមានហេតុរបស់វាទៀតវាហេតុរបស់អកម្មហ្នឹងទៅទៀតណាហ្នឹងគឺអាសវកយៈវិជ្ជាវិជ្ជាដែលធ្វើឲ្យអស់ទៅនៅអាសវកិលេសទាល់តែអស់ពូជរបស់វានៅក្នុងការនោះហើយដែលព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈធម៌មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអញ្ចឹងដែលហៅថាត្រាស់ដឹងឬក៏ហៅថាភ្ញាក់ឡើងមានន័យថាអត់មានអ្នកណាធ្លាប់ដឹងពីរឿងហ្នឹងទេរឿងហ្នឹងអត់មានពីណាដឹងទេធ្វើអ្វីអ្វីមានតែបូជាយ៉ាញ់គប់គុណព្រះជាម្ចាស់នៅលើមេឃឃើញទេគេធ្វើតែអញ្ចឹងបូជាភ្លើងបូជាស្អីស្អីធ្វើស្អីធ្វើស្អីធ្វើស្អី
ដល់ព្រះអង្គភ្ញាក់ឡើងសត្វលោកនឹងវាតែអញ្ចឹងវាតែអញ្ចឹងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នេះវាគ្មានកញ្ចះរបស់នរណាក្រៅពីតណ្ហារបស់ខ្លួនឯងវាគ្មានជាទាសកររបស់អាទិទេពណាព្រះអង្គឃើញអញ្ចឹងអញ្ចឹងបានជាឃើញដំបូងនឹងព្រះអង្គរេរេចបតីថាគួរទៅប្រាប់សត្វលោកអត់ប្រហែលបញ្ញាញាណរបស់ព្រះអង្គយើងមើលមើលក៏បែកនិយាយគ្នាណាសត្វលោកកំពុងតែជឿអីនឹងងាយទេនឹងអាចឹងបានជាមានអ្នកខ្លះត្រាស់ដឹងនៅសច្ចៈធម៌នឹងដែរអត់យកទៅនិយាយទេនិយាយវាមិនកើតហៅថាព្រះបច្ចេកពុទ្ធនិយាយប្រាប់មនុស្សដែលកំពុងតែជឿតគ្នានឹងពិបាកណាហើយយើងឃើញវាផ្សេងអញ្ចឹងអ្នកដែលបដិវត្តជាងគេគ្មាននរណាជាងព្រះសម្មាសម្ពុទ្ធទេដូចទ្រង់សបិនឃើញចុងក្រោយបំផុតដែលទ្រង់ឃើញថាព្រះអង្គផ្ទុំផ្ងារនៅលើផែនដីព្រះអង្គកាត់ដោយព្រះអង្គឯងតាំងពីមុនត្រាស់ដឹងថាយើងនឹងបានត្រាស់ហើយយើងដើរផ្ងាសត្វលោកឲ្យផ្ងាពីការជឿផ្កាបុកឲ្យផ្ងាឲ្យឃើញពន្លឺនៃការត្រាស់ដឹងឲ្យឃើញពន្លឺនៃសច្ចធម៌ប៉ុន្តែប្រសិនបើយើងសិក្សាមិនល្អទេហាក់ដូចជាព្រះអង្គនឹងបដិសេធគុណគ្រូនេះប្រយ័ត្នយល់តែនឹងណាមើលមើលពេលព្រះអង្គត្រាស់ដឹងភ្លាមព្រះអង្គប្រមាលមើលថាតើអសតតបោះនិងឧតកតបោះដែលធ្លាប់ជាគ្រូយើងនោះបានមានជីវិតនៅទេឬក៏បានឃើញនៅធัวដែរឬអត់បំរុងទៅនឹងប្រុសពិចារណាមើលទៅក៏ដឹងថាអស់ស្លាប់អស់បាត់ឃើញទេអញ្ចឹងអ្នកដែលដឹងគុណជាងគេក៏គ្មានណាជាងព្រះសម្មាសម្ពុទ្ធដែរហ្នឹងពង្រៀនកូនចៅឲ្យដឹងគុណមាតាបិតាក៏គ្មានណាជាងព្រះសម្មាសម្ពុទ្ធដែរបង្រៀនសិស្សឲ្យចេះគោរពគ្រូគុណគ្រូក៏គ្មានអ្នកណាក្រៅពីព្រះសម្មាសម្ពុទ្ធដែរព្រះអង្គខ្លួនឯងក៏ដឹងគុណគ្រូដែរប៉ុន្តែគ្រូនោះណាអត់បានបង្រៀននៅសច្ចធម៌ទេបង្រៀនវិជ្ជាផ្សេងផ្សេងភាសាគណិតសាស្ត្រឬក៏ស្អីស្អីហៅថាវិជ្ជាក្នុងលោកក៏ប៉ុន្តែវិជ្ជានៃការត្រាស់ដឹងដែលជាវិវត្តដកាមនីនេះគឺថាជាវិជ្ជាដែលចេញចាកអំពីកិលេសនេះអត់មានពីណាបង្រៀនព្រះអង្គទេគឺសំដៅត្រង់អាចំណុចហ្នឹងណាចំណុចហ្នឹងប្រសិនបើក្នុងលោកនឹងមានគេត្រាស់ដឹងអានឹងដែរដោយមិនចាំបាច់បរៀនពីអ្នកដតីដូចព្រះអង្គដែរព្រះអង្គមិនឈ្មោះថាព្រះសម្មាសម្ពុទ្ធទេក្នុងមួយចំណន់មួយចំណន់មានព្រះសម្មាសម្ពុទ្ធតែមួយជាបុគ្គលឯកនៅក្នុងលោកដូចគ្នានឹងពិភពលោកមួយមានព្រះអាទិត្យតែមួយអញ្ចឹងអហើយសួរសច្ចៈធម៌នឹងត្រាស់ដឹងតែព្រះអង្គទេឬថាគេក៏អាចដឹងដូចព្រះអង្គដែរប៉ុន្តែបើមិនមានការបង្ហាញពីព្រះអង្គទេគេដឹងអត់បានទេដឹងអត់បានទេដឹងក៏ដឹងដោយចំណុចខ្លះជាងការគ្រាន់តែដឹងតែមិនដឹងថាព្យាបាលដោយវិធីណាអឺក្នុងសច្ចៈធម៌ហ្នឹងសំបីអ្នកវិទ្យាសាស្ត្រសពថ្ងៃដឹងខ្លះដែរមិនដឹងទាំងអស់ហ្នឹងណាដឹងខ្លះប៉ុន្តែដូចយើងដឹងថាខ្លួនឈឺមិនដឹងព្យាបាលមិនអញ្ចឹងដូចជាឃើញទៅដល់វត្ថុធាតុទាំងអស់ដែលវាមិនសម្ព័ន្ធគ្នាវាមានត្រឹមតែជាធាតុអីអីអញ្ចឹងអ្នកវិទ្យាសាស្ត្រអាចឃើញខ្លះប៉ុន្តែគាត់នឹកឃើញអញ្ចឹងទៅប៉ុន្តែអត់អាចព្យាបាលទេព្រះអង្គដឹងទាំងធាតុពិតដូចដឹងទាំងជំងឺហើយដឹងទាំងវិធីព្យាបាលនេះឯងដែលហៅថាត្រាស់ដឹងហើយអ្នកវិទ្យាសាស្ត្រមិនអាចហៅថាត្រាស់ដឹងបានទេអញ្ចឹងណាពីព្រោះលះកិលេសអត់បានមិនដឹងថាត្រូវរងាប់ដោយវិធីណាឧទាហរណ៍ដូចជានៅក្នុងសច្ចៈទុក្ខសច្ចៈមួយអញ្ចឹងទុក្ខសច្ចៈមួយក្នុងការត្រាស់ដឹងនៅទុក្ខសច្ចៈហ្នឹងមាន3ដំណាក់កាលទី1គឺបញ្ញានឹងប្រកាសច្បាស់ឃើញច្បាស់ថានេះគឺជាទុក្ខសច្ចៈឃើញដល់សេចក្តីទុក្ខនឹងពិតតែម្ដងគ្រប់ទាំងអស់ទាំង12កងហ្នឹងហើយដល់យើងដឹងទុក្ខដែរដឹងទៅអូឈឺអូលំបាកដឹងអញ្ចឹងហ្នឹងដឹងដល់សេចក្តីប្រកាន់ហ្នឹងហើយដល់ទៅចំណុចទី2ព្រះអង្គដឹងថាតើទុក្ខហ្នឹងក៏បីប្រតិបត្តិដោយម្ដេចព្រះអង្គថានេះគឺជាធម៌
ដែលគួរកំណត់ដឹងហើយដំណាក់កាលទី3គឺកំណត់ដឹងឲ្យច្បាស់ថាពិតជាទុកមែនហៅថាកតញ្ញាណោះហើយដឹងថាតើអាទុកនោះវាកើតពីស្អីជាបច្ច័យរបស់វាទៀតគឺតណ្ហាតើជាមួយនឹងតណ្ហាតើធ្វើម៉េចទីមួយត្រូវស្គាល់ច្បាស់ត្រូវស្គាល់ច្បាស់ថានេះគឺជាហេតុនាំឲ្យកើតទុកមែនតែកណ្ដីប្រយោលទេតែការពិតត្រូវរៀនច្រើនណាហើយបើដឹងច្បាស់ថានឹងជាហេតុដែលនាំឲ្យកើតទុកហើយត្រូវធ្វើម៉េចគឺត្រូវមានកិច្ចលះបង់វាដឹងវិធីព្យាបាលរបស់វាគឺលះបង់វាហើយលះបង់នឹងបានអត់ទីបំផុតព្រះអង្គលះបង់វាបានហេតុដែលនាំឲ្យកើតទុកនឹងលះបង់វាបានដោយបហាតបកិច្ចគឺកិច្ចលះបង់ជាមួយគ្នានោះព្រះអង្គថាវាមានទុកនឹងហេតុដែលនាំឲ្យកើតទុកអញ្ចឹងតែមានសោកអត់បានព្រះអង្គឃើញថាព្រះនិព្វានជាសន្តិបត្តិមានពិតប្រាកដតណៈកាលទី2គឺជាធัวដែលគួរធ្វើឲ្យជាច្បាស់ទី1ដឹងថានេះគឺជាព្រះនិព្វានទី2ថានិព្វានហ្នឹងក្រៅពីកិច្ចធ្វើឲ្យជាច្បាស់គ្មានទេហើយទីបំផុតព្រះអង្គព្យាយាមរហូតធ្វើឲ្យជាច្បាស់ប៉ុន្តែដើម្បីជាច្បាស់នៅព្រះនិព្វានត្រូវដើរតាមអីគឺអរិយមគ្គអង្គ8ប្រការតើអរិយមគ្គអង្គ8ប្រការជាស្អីព្រះអង្គឃើញដល់ចំណុចវាទាំង8ហ្នឹងទូនាទីកិច្ចវាយ៉ាងម៉េចយ៉ាងម៉េចព្រះអង្គដឹងអញ្ចឹងជាមួយនឹងអរិយមគ្គអង្គ8ប្រការត្រូវធ្វើម៉េចគឺត្រូវចម្រើនត្រូវចម្រើននៅអរិយមគ្គអង្គ8ប្រការទីបំផុតព្រះអង្គចម្រើនបានមិនមែនចេតថាទៀតឃើញទេនេះដែលហៅថាត្រាស់ដឹងគ្រាន់តែដឹងថានេះជាទុក្ខនេះជាសច្ចៈប៉ុណ្ណឹងអត់តន់ពេញលក្ខណៈថាត្រាស់ដឹងហើយគ្រាន់តែដឹងថាតើត្រូវធ្វើយ៉ាងណាក៏មិនឈ្មោះថាត្រាស់ដឹងវាទល់តែបំពេញកិច្ចនឹងចប់សពគ្រប់ហៅថាត្រាស់ដឹងដូច្នេះមិនអាចយកអ្នកវិទ្យាសាស្ត្រទៅប្រៀបជាមួយព្រះអង្គដោយគ្រាន់តែឃើញវត្ថុធាតុនេះធាតុនោះបានទេពីព្រោះអ្នកទាំងអស់គ្នាជឿថាគណៈឃើញដោយចំណែកខ្លះគឺដោយរូបធាតុអញ្ចឹងគេអាចឃើញថាវាផ្សំដោយម៉ូលេគុលឬក៏អាតូមឬក៏បរិមាណតូចៗវាគ្មានរូបធាតុអីដែលវាជាដុំជាកំភួននេះឃើញប៉ុណ្ណឹងជាចំណែកមួយនៃការឃើញប៉ុន្តែថាលះបង់បច្ច័យវាបានទេអត់ទេដឹងថាលះបង់នៅហេតុដែលនាំឲ្យការទុកបានទេអត់ទេមិនហេតុថាត្រាស់ដឹងទេដូចគ្នានឹងយើងដឹងថាខ្លួនយើងឈឺក៏ប៉ុន្តែមិនដឹងថាព្យាបាលយ៉ាងណាអញ្ចឹងសរុបសេចក្តីមកវិញអាត្មាគ្រាន់តែឆ្លើយតបទៅបងប្អូនថាពាក្យដែលថាត្រាស់ដឹងដោយប្រពៃនឹងអត់មានគ្រូអាចារ្យណាបដៅនឹងគឺត្រង់ញាយធននឹងឯងពីព្រោះនៅក្នុងលោកនេះមុននោះគេជឿរឿងផ្សេងជឿថាជីវិតនេះសុខទុក្ខគឺនៅលើអាទិទេពអ្នកឲ្យអ្នកខ្លះទៀតជឿថាអូយវាគ្មានអាទិទេពណាទេតែងាប់ទៅឈឹងដាច់សូន្យបានព្រះអង្គឃើញទៅដល់ហេតុផលជីវិតនឹងច្បាស់បានព្រះអង្គដើរផ្ងាសត្វលោកអញ្ចឹងត្រង់ដែលឈ្មោះថាមិនមានគ្រូអាចារ្យណាបដៅមិនមានគ្រូអាចារ្យណាបង្រៀននឹងគឺគ្មានគ្រូអាចារ្យណាបង្រៀនឲ្យត្រាស់ដឹងទេមានតែគ្រូអាចារ្យដែលបង្រៀនឲ្យជឿនេះឲ្យជឿនោះឲ្យគោរពនេះឲ្យគោរពនោះអញ្ចឹងណាពីមុនមកណាមានគ្រូអញ្ចឹងមានប៉ុន្តែគ្រូដែលបង្រៀនឲ្យឃើញសច្ចធម៌នឹងគ្មានទេសង្ឃឹមថាយល់មិនយល់តវ៉ានេះគឺជាសំណួររបស់បុព្វា PV PV នេះតំណងជាអសរកាត់របស់ព្រៃវែងអត់មានឈ្មោះខ្លួនឯងផ្ទាល់ដែលសួរថាខ្ញុំប្រកករណានៅខេត្តព្រៃវែងសូមសួរលោកគ្រូថាបច្ចុប្បន្ននេះមានលោកអង្គខ្លះបានចូលរួមសកម្មភាពនយោបាយឬសកម្មភាពផ្សេងៗនិមន្តស្រែកតាមផ្លូវឆ្កាដៃឆ្កាជើងជាមួយមនុស្សសាមញ្ញធម្មតាតើត្រឹមត្រូវតាមគម្ពីរឬច្បាប់ពុទ្ធសាសនាឬទេសូមលោកគ្រូជួយបកស្រាយតាមការគួរមុននឹងឆ្លើយបញ្ហានេះសូមព្រះថេរានុថេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទសាធុសាបរោះប្រុសស្រីគ្រប់គ្នាគ្រប់បៈគ្រប់ក្រុមទាំងអស់សម្រួលចិត្ត
ទាំងអស់គ្នាដោយកុំដាក់ចិត្តលំអៀងទៅខាងណាហើយយើងពិភាក្សាទាំងអស់គ្នាហើយខ្ញុំប្រកាសណាអាត្មាក៏មិនចាំបាច់ថាឆ្លើយតែម្ដងទេគ្រាន់តែលើកមកវិភាគផ្ដល់ជាគំនិតខ្លះពីព្រោះនៅក្នុងសន្តានចិត្តនៃវិជាបរដ្ឋខ្មែរយើងបច្ចុប្បន្នហ្នឹងចំពោះសកម្មភាពព្រះសង្ឃដែលចូលរួមរឿងការងារផ្សេងៗរបស់សង្គមហ្នឹងមាន3ផ្នែកមួយផ្នែកគឺពេញចិត្តជាមួយនឹងសកម្មភាពដែលព្រះសង្ឃចូលរួមបច្ចុប្បន្ននេះមួយផ្នែកទៀតមិនពេញចិត្តដោយទើសចិត្តមិនព្រមនៅស្ងៀមគេឲ្យបួសនៅតែសុកសុកសោះហើយមួយផ្នែកទៀតគឺនៅកណ្ដាលនឹងប្រជាជនយើងទាំងមន្ត្រីរាជការទាំងបកទាំងអស់ហ្នឹងគឺថាមាន3ចំណុចហ្នឹងញោមមិនបានសួរថាតើការចូលរួមសកម្មភាពសង្គមខុសឬត្រូវទេសួរថាតើការឆ្កាដៃឆ្កាជើងខុសឬទេយើងថ្មែឆ្លើយទៅតាមវិន័យរបស់អ្នកបួសឆ្លើយដោយគ្លីថាមិនត្រូវទេក្នុងសិក្ខាវត្តក្នុងន័យអ្វីក៏ដោយការឆ្កាដៃឆ្កាជើងមិនត្រឹមត្រូវទេហើយការស្រែកឮឮក៏មិនត្រូវដែរប៉ុន្តែចំពោះសកម្មភាពសង្គមវិញអត់មានហាមទេព្រះសង្ឃអាចចូលរួមបានសពគ្រប់ទាំងអស់កុំឲ្យតែវាច្បាប់ខុសនឹងច្បាប់ខុសនឹងព្រះវិន័យខុសនឹងច្បាប់រដ្ឋពីព្រោះការសាងភ្នោះនេះគឺដើម្បីស្វែងរកនៅប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងហើយនិងប្រយោជន៍របស់អ្នកដទៃផងយើងមើលសកម្មភាពរបស់ព្រះសម្មាសម្ពុទ្ធក្រោយពេលដែលព្រះអង្គបានត្រាស់ដឹងហើយសកម្មភាពរបស់ព្រះអង្គគឺដើម្បីតែមនុស្សម្នាសត្វលោកទាំងអស់នឹងមិនថាឡើយតែមនុស្សទេសូម្បីតែទេវតាដែលមានវិវាទដែលមានតំណោះតោះតែងគ្នាព្រះអង្គតែងតែបានជួយដោះស្រាយក៏ប៉ុន្តែខ្ញុំប្រកាសអាត្មាមិនបន្ទោសខាងណាទេនៅក្នុងប្រទេសយើងអ្វីដែលជាបាវចនារបស់ប្រទេសគឺមានជាតិមានសាសនាមានព្រះមហាក្សត្រសូមសម្រួលចិត្តទាំងសងខាងយើងស្វែងរកផ្លូវកណ្ដាលមួយថាយើងក៏ធ្លាប់សរសើរដែរព្រះសង្ឃសម័យបារាំងនៅពេលដែលព្រះសង្ឃចូលរួមសកម្មភាពសង្គមច្រើនអង្គបានការពារវប្បធម៌ការពារអសរសាស្ត្រការពារនៅអ្វីដែលជាមរតករបស់ជាតិបានជោគជ័យឬក៏បរាជ័យយ៉ាងណាក៏ដោយដែលយើងតស៊ូជាមួយបារាំងសម័យនោះយើងនៅសរសើរគុណព្រះអង្គព្រះសង្ឃសម័យនោះមិនតន់ឈប់ទេសម័យមុនអាចារ្យហែមជាវឬក៏ស្អីហ្នឹងក៏យើងទទួលស្គាល់ថាសុទ្ធតែជាអ្នកស្រឡាញ់ជាតិសុទ្ធតែអ្នកបួសតែយើងក៏យកមកសរសើរគុណព្រះសង្ឃដែរក៏ប៉ុន្តែនៅពេលដែលយើងឃើញព្រះសង្ឃចូលរួមសកម្មភាពសង្គមយើងអាចទាស់ចិត្តមានពីរករណីទី1ដោយអគតិឃើញព្រះសង្ឃនឹងធ្វើអ្វីអ្វីប្រឆាំងនឹងក្រមរបស់អាត្មាអញដោយមិនបានគិតថាតើលោកធ្វើនោះខុសឬត្រូវទេឲ្យតែឃើញលោកធ្វើប្រឆាំងនឹងអ្វីដែលខ្លួនឯងកំពុងធ្វើក៏យើងអាចទៅចិត្តទាស់ចិត្តដែរនឹងមួយទៀតឃើញសកម្មភាពរបស់លោកមិនគួរជាទីជ្រះថ្លាដោយការឆ្កាដៃឆ្កាជើង
ខុសតោះនឹងវិន័យអញ្ចឹងទៅក៏មិនជ្រះថ្លាការគិតយ៉ាងនេះក៏ជារឿងមួយជួយដាស់តឿនទៅដល់សមណៈបព្វជិតយើងដែរតាមយោបល់របស់ខ្ញុំព្រះករុណាអាត្មាក្រោយពេលដែលបានសិក្សានៅប្រវត្តិនិងកិច្ចការរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គជួយណាស់ការងារសង្គមក៏ប៉ុន្តែមុននឹងជួយការងារសង្គមបានក៏មិនត្រូវភ្លេចថាខ្លួនឯងជាអ្វីដែរព្រះសង្ឃមានតួនាទី2យ៉ាងសំខាន់ម្យ៉ាងយើងរស់នៅក្នុងដំបូលព្រះពុទ្ធសាសនាហើយព្រះពុទ្ធសាសនានឹងក៏អាចរស់បានដោយសារជាតិដូច្នេះការជួយជាតិរបស់យើងក៏កំភ្លេចដំបូលរបស់យើងគឺព្រះពុទ្ធសាសនាដូច្នេះតួអង្គនៃអ្នកបួសគឺជាតួអង្គនៃបុគ្គលអ្នកស្ងប់ស្ងាត់យើងចង់ជួយសង្គមបានគឺទាល់តែកុំធ្វើកំហុសឲ្យគេចាប់ថ្នាក់បានច្រើនពេកនឹងចឹងយើងចង់កែប្រែមនុស្សដំបូងគឺត្រូវមានវិន័យនឹងដែលជាទីជ្រះថ្លារបស់មនុស្សទាំងឡាយនឹងពាក្យថាយើងចង់ជួយណាអ្នកបួសដែលចង់ជួយគឺមិនមែនជួយតែអ្នករងគ្រោះទេគឺត្រូវជួយទាំងអ្នកដែលកំពុងតែធ្វើបាបគេនឹងក៏យើងត្រូវជួយដែរជួយទាំងសងខាងហើយជួយនឹងជួយគ្រប់បាក់ទៀតជាធម្មតាបើយើងចង់វិនិច្ឆ័យអ្វីម្យ៉ាងឲ្យបានច្បាស់លាស់យើងត្រូវឈួរនៅកណ្ដាលបើកាលណាយើងឈួរនៅម្ខាងយើងឃើញម្ខាងច្បាស់ហើយមើលទៅម្ខាងទៀតមិនច្បាស់អាចវិនិច្ឆ័យខុសប្រសិនបើយើងឈួរនៅកណ្ដាលមើលទាំងសងខាងជួយទាំងសងខាងខ្ញុំកណាសូមអបអរសាទរទាំងចំពោះសេចក្តីក្លាហានសាមណៈបព្វជិតយើងដែលបានចូលរួមកិច្ចការងារសង្គមកន្លងមកប៉ុន្តែគ្រាន់តែផ្ដល់យោបល់បន្ថែមប៉ុណ្ណោះទេណាដូចខ្ញុំកណាអាត្មាបាននិយាយខាងដើមអញ្ចឹងថាស្ដាប់ខ្ញុំកណាអាត្មានេះត្រូវសម្រួលចិត្តទាំងអស់គ្នាដោយខ្ញុំកណាមិនបានវាយទៅខាងណាឲ្យបាក់មុខនោះទេអត់ទេគឺថាទាំងអស់គ្នាពីព្រោះពាក្យថាសង្គមដែលយើងត្រូវជួយគឺត្រូវជួយឲ្យទាំងអស់ហ្នឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទៅជួយនគរពីរឆ្លោះគ្នាអញ្ចឹងមិនមែនទៅកាន់ម្ខាងស្អប់ម្ខាងអីអត់ទេមិនមែនទៅជេរម្ខាងលើកម្ខាងអត់ទេគឺទៅជួយទាំងសងខាងនោះរហូតដល់ឈប់ទាស់គ្នាសម្រួលគ្នាបានមានរឿងច្រើនណាស់ដែលព្រះអង្គទៅជួយសង្គមដូចជាវិទូរភៈលើកតបទៅសម្រាប់សក្ជាតកូលព្រះអង្គទៅរបៀបដូចកោតកម្មអញ្ចឹងប៉ុន្តែដោយស្ងប់ស្ងាត់ណាពេលដែលវិទូរភៈលើកតបទៅព្រះអង្គទៅគង់នៅពាក់កណ្ដាលផ្លូវក្រោមដើមឈើមួយដែលអត់ស្លឹកសុខចិត្តធ្វើខ្លួនឯងឲ្យលំបាកដើម្បីខាត់ដំណើររបស់វិទូរភៈហ្នឹងកុំឲ្យលើកតបទៅសម្រាប់សក្ជាតកូលមានដំណើរនេះជាដើមព្រះសង្ឃអាចចូលរួមបាននៅពេលដែលឃើញអំពើជិះជាន់នៅពេលដែលឃើញអំពើវាយធ្វើបាបលោកអាចទៅដោយសន្តិភាពដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងអាចធ្វើបានតែមិនមែនអត់ទេណាសំញាតញោមដែលចេះតែទេដៀលប្រសងហ្នឹងក៏ឃើញចំណុចល្អរបស់លោកខ្លះផងយើងកុំឲ្យឃើញតែចំណុចអាក្រក់ក៏ប៉ុន្តែប្រសិនបើប្រសងហ្នឹងអាចសម្រួលកាយវាចាឲ្យបានល្អជាងនឹងការធ្វើការហ្នឹងខ្ញុំកណាមិនថាអីទេគឺថាអបអរសាទរហើយមិនងាយមានអ្នកណាមានសេចក្តីក្លាហានចេញមុខអញ្ចឹងទេហ្នឹងពីព្រោះអីសម្បូរអ្នកសងំសក់ជាពិសេសស្ថានភាពស្រុកទេពាក់ព័ន្ធនឹងរឿងការរងទុក្ខរបស់ប្រជារាស្ត្រហើយមានអ្នកចេញមុខដើម្បីជួយដើម្បីសង្គ្រោះហ្នឹងគឺមិនងាយសោះឡើយក៏វាចេញអំពីការសង្គ្រោះក៏ប៉ុន្តែសំណុំពូអញ្ចេះត្រង់ថាការដែលយើងចេះតែមើលទោសពេកហ្នឹងណា
ក៏មិនល្អដែរយើងត្រូវមើលដល់បំណងរបស់អ្នកធ្វើនឹងផងថាហេតុអីបានមិនព្រមសង្ឃមសុខនឹងវត្តទៅមិនក៏ចេះតែមកដើររញ៉េរញ៉ៃអញ្ចឹងអញ្ចឹងអារញ៉េរញ៉ៃស្រែកប្រើអំពើហិង្សាអីផ្សេងផ្សេងអានឹងវាពិតជាខុសមែនប៉ុន្តែនៅក្នុងនោះក៏វាមានសេចក្តីល្អដោយចិត្តចង់ជួយចង់សង្គ្រោះដែរម្យ៉ាងទៀតក៏សូមកោតសរសើរសេចក្តីក្លាហានរបស់ព្រះសង្ឃយើងផងដែរដែលហ៊ានលះបង់សេចក្តីសុខតរខ្លួនហើយចេះជិញគិតគូការងារសង្គមប៉ុន្តែត្រូវដឹងថាយើងមានរបងមួយសម្រាប់ការពារគឺព្រះវិន័យពីព្រោះយើងជាអ្នកបួសអញ្ចឹងណាតែប៉ុណ្្នឹងទេកាលណាយើងមិនធ្វើកំហុសច្រើនបន្ថែមយើងក៏មិនត្រូវបានគេនិន្ទាច្រើនដែរមិនបានន័យថាមិនខ្លាចព្រោះខ្ញុំធ្វើមិនខ្លាចឬក៏មិនចង់ឲ្យពីណាស្រឡាញ់ទេត្រូវធ្វើអានឹងវាអញ្ចឹងហើយក៏ប៉ុន្តែកាលណាគេអស់សេចក្តីជ្រះថ្លាកាលណាគេអស់សេចក្តីគោរពហើយការងាររបស់យើងនឹងក៏គ្មានប្រសិទ្ធភាពដែរពីព្រោះការងារប្រសងយើងគ្មានអាជ្ញាយើងគ្មានទេហ៊ានយើងគ្មានអំណាចអ្វីក្រៅពីសេចក្តីល្អនោះទេកាលណាបើគេចាប់ទោសកំហុសបានហើយគេអស់សេចក្តីជ្រះថ្លាហើយយើងទៅណែនាំគេលែងបានហើយអញ្ចឹងណាដូចរយៈកាលកន្លងមកអញ្ចឹងដល់តែយើងប្រើអំពើហិង្សាដូចជាយកដុំថ្មដុំអីគប់តន្ទិញទួយតែប៉ុណ្ណឹងមនុស្សចាំចាប់កំហុសគឺយកតែនឹងឯងយកទៅផ្សារយកទៅអីដូច្នេះរឿងនេះវាជារឿងលំបាកវាជារឿងលំបាកទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាបុគ្គលក៏បីធ្វើដំណើរដូចជាសត្វបក្សីដោយមិនមានស្នាមក្នុងទីនេះសង្កត់ធ្ងន់គឺកំហុសនឹងតែម្ដងហើយកំហុសដែលជាមូលហេតុនៃកំហុសគឺកំហឹងនឹងតែម្ដងកាលណាយើងមានសេចក្តីខឹងក្រោធងាយនឹងធ្វើឲ្យមានកំហុសពាក្យសម្ដីរបស់យើងនឹងលែងពីរោះកាយវិការរបស់យើងនឹងលែងជាទីជ្រះថ្លាដូច្នេះពាក្យសម្ដីហើយនឹងកាយវិការនេះគឺជាហេតុនាំឲ្យមានសេចក្តីជ្រះថ្លាកាលណាគេជ្រះថ្លាទើបយើងនិយាយទៅមានប្រសិទ្ធភាពអញ្ចឹងខ្ញុំកថាអាត្មានិយាយនេះអត់មានចូលទៅក្នុងបកក្នុងក្រមណាទេពីព្រោះសុទ្ធតែខ្មែរដែលយើងត្រូវរួបរួមគ្នាត្រូវសម្លឹងមើលគ្នាត្រូវស្គាល់គ្នាឲ្យកាន់តែច្រើនប្រសើរជាងការដែលយើងនៅពីម្ខាងហើយយើងប្រើពាក្យសម្ដីនិងកាយវិការមិនល្អដាក់គ្នាអ្នកបួសគឺជាតួអង្គនៃអ្នកស្ងប់ស្ងាត់សន្តិភាពអញ្ចឹងបន្តិចម្នាក់ប្រសងធ្វើខុសដោយពាក្យសម្ដីរលោរលាក៏វាខុសហើយអ្នកប្រកាន់លោកខ្លាំងពេកក៏ចូលរួមចំណែកខឹងដែរក៏ចូលរួមចំណែកខុសដែរពីព្រោះយើងមើលឃើញតែចំណុចអាក្រក់យើងមិនព្រមមើលចំណុចល្អអញ្ចឹងអ្នកនិយាយទាំងអស់សុទ្ធតែមានគំនិតល្អដូចគ្នាអ្នកនិយាយជួនកាលប្រួយបារម្ភខ្លាចខូចប៉ះពាល់ដល់ពុទ្ធសាសនាឃើញកាយវិការមិនសមអញ្ចឹងអ្នកដែលធ្វើជាពិសេសប្រសងដែលចូលរួមនៅសកម្មភាពសង្គមនឹងក៏លោកចង់ជួយសង្គមនឹងអញ្ចឹងអំពើដែលយើងធ្វើទៅតែងតែមានកំហុសបើមិនតាន់ធ្វើវាអត់តាន់ចេញថាតើចំណុចណាត្រូវចំណុចណាខុសទេការធ្វើខុសគ្មានអ្វីគួរឲ្យខ្លាចគ្មានអ្វីគួរឲ្យញញើតនោះទេក៏ប៉ុន្តែកាលណាបើដឹងខុសហើយចេះកែកំហុសមុនទុកជាបទពិសោធន៍ហ្នឹងហើយដូចជាប្រសងគ្រប់ព្រះអង្គអញ្ចឹងល្អហើយដែលមានគំនិតចង់ជួយជាតិឥឡូវយើងឮគេតេសដៀលអញ្ចឹងហើយព្រះវិន័យក៏បានហាមអញ្ចឹងនៅពេលដែលយើងត្រឡប់កែនៅពាក្យសម្ដីមិនល្អមកល្អវិញកាយវិការមិនល្អមកល្អវិញនេះគឺប្រសើរដែលព្រះសម្មាសម្ពុទ្ធ
ព្រះអង្គត្រាស់ថាយោចៈពុពេប្រមាចិត្តាអ្នកណាប្រមាទហើយក្នុងកាលកន្លងទៅបច្ឆាសោណបមាចិត្តិលុះក្រោយមកជាអ្នកមិនប្រមាទវិញសោមង្គលកੰងបភាសេតិបុគ្គលនោះឈ្មោះថាញាំងលោកនេះឲ្យភ្លឺស្វាងអភិមុតតាវចន្ទិមេប្រៀបដូចជាព្រះចន្ទរួចចាក់ពពកអញ្ចឹងដូច្នេះខ្ញុំកណ្ដាអាត្មាតាមពិតត្រូវឆ្លើយតែបន្តិចទេថាឆ្កាដៃឆ្កាជើងនឹងវាខុសអត់ថាមិនត្រូវទេប៉ុន្តែបន្ថែមសំណួរថាតើចូលរួមការងារសង្គមនឹងវាខុសអត់ថាមិនខុសទេអញ្ចឹងណាមិនក្រាន់ថាយើងកែម្នាក់បន្តិចហើយយើងយល់គ្នាម្នាក់បន្តិចវាទល់តែរកផ្លូវមួយដើររួមគ្នាអានឹងទៅអាចដើម្បីដោះស្រាយនៅបញ្ហាស្រុកទេសយើងបាននឹងចឹងអោនបន្តិចម្នាក់ចែកគ្នាខុសហើយនឹងឲ្យគ្នាត្រូវខ្លះទើបយើងអាចចូលរួមគ្នាបានហើយជាពិសេសនៅក្នុងបព្វជិតយើងនឹងគឺថាយើងមិនអាចឈួននៅក្នុងបកណាមួយឲ្យមុំតំឲ្យវាយប្រហារបកណាមួយទៀតឲ្យខ្លាំងនោះទេនឹងចឹងអញ្ចឹងបានថ្ងៃមុនមានអ្នកសួរអាត្មាថាចុះបើសិនជាគណៈបដតីក្រៅពីគណៈបពាជាជនកម្ពុជាចូលមកធ្វើបុណ្យនៅក្នុងវត្តដីគុណនឹងបានអត់អាត្មាថាមិនមែនត្រឹមតែបដិជាខ្មែរទេអ៊ីស្លាមក៏ដោយឲ្យតែចេះធ្វើបុណ្យអាត្មាទទួលទាំងអស់យេស៊ូក៏ដោយអ៊ីស្លាមក៏ដោយឲ្យតែចេះធ្វើបុណ្យឬក៏ចេះចូលមកស្ដាប់អាត្មាទទួលទាំងអស់នឹងចឹងចឹងបានតាមវត្តតាមអីមិនគួរដាក់ផ្លាក់គណៈបណាមួយឲ្យច្បាស់នោះទេយើងអាចដាក់ត្រឹមតែជាតិសាសនាព្រះមហាក្សត្រអញ្ចឹងបណាមកក៏អាចចូលមកបានបណាមកក៏អាចយើងពន្យល់បានអញ្ចឹងទាំង3ក្រុមនឹងព្រះសង្ឃក៏មិនខុសទាំងអស់អ្នកដែលនិយាយថាមិនក៏លោកមិនជួយការងារសង្គមសង្ងំនៅទៅសុខនឹងក៏មានបំណងល្អមួយទៀតគេឲ្យសុខសោះមិនក៏ចេះតែជិញមករញ៉េរញ៉ៃក៏មានបំណងល្អដែរនិយាយហ្នឹងប៉ុន្តែគ្រាន់តែយើងមើលតែមួយជ្រុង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 តែបើយើងដាក់មេនេះចុះទាំងអស់គ្នាឲ្យពិភាក្សាថាហេតុអីបានលោកត្រូវធ្វើអញ្ចឹងណាវាហេតុវាមានមូលហេតុអីជួនកាលអ្នកខ្លះគេមិននិយាយហ្នឹងវាមិនមែនបានន័យថាมันមានប្រយោជន៍សោះនោះទេជួនកាលស្ថានភាពខ្លះដែលធ្វើឲ្យលោកនៅស្ងៀមសិនអញ្ចឹងទៅហ្នឹងក៏មានហេតុផលរៀងៗខ្លួនដែរហើយការដែលញាតិញោមលើកឡើងដើម្បីតិទៀនហ្នឹងក៏មិនអត់ប្រយោជន៍ដែរអ្នកលើកពាក្យតិទៀនហ្នឹងក៏អាចជាអ្នកតម្រែតម្រង់ឲ្យយើងកាន់តែល្អឡើងដូច្នេះអ្វីៗទាំងអស់បើយើងគិតរកចំណុចល្អវានឹងឃើញចំណុចល្អតែបើយើងរកតែអវិជ្ជមានស្អីក៏អាក្រក់ដែរស្អីក៏អាក្រក់ដែរសូម្បីព្រះអតិថិជនហ្នឹងក៏ត្រូវបានគេតិទៀនគេទិនទាដែរមិនក្រាន់ថាអ្នកសម្លឹងទោសហ្នឹងកុំសម្លឹងតែទោសពេកមើលគុណសម្បត្តិខ្លះផងហើយអ្នកដែលត្រូវគេតិទៀនឲ្យមើលខ្លួនឯងណាយើងដែលត្រូវបានអ្នកដតីតិទៀនហ្នឹងយើងមើលខ្លួនឯងតើវាខុសចឹងមែនអត់តើវាមានចំណុចអវិជ្ជមានដូចគេអត់ដូចគេថាអត់ហ្នឹងហើយបើវាឃើញថាវាមែនកែទៅហ្នឹងជាសន្តាននៃមនុស្សល្អហ៎ដូចគេប្រាប់យើងថាមុខយើងប្រឡាក់ជុងប្រឡាក់អីប្រឡាក់អញដើរទៅផ្សារអញប្រញាប់អញមិនគិតអាហ្នឹងមែនណាស់បើកាលណាគេប្រាប់ថាមុខប្រឡាក់ឈូងយើងឃើញហើយក៏យើងលាងចេញទៅវាស្អាតណាស់វាស្អាតតែមុខយើងហ្នឹងវាមានស្អាតមុខគេណាដូចគេប្រាប់ថាកាយវិការនេះវាអត់ល្អទេយើងមើលនោះវាអត់ល្អមែនអត់បើឃើញថាវាអត់ល្អយើងកែទៅស្អាតល្អខ្លួនឯងបាត់គ
ឃើញណាជាសន្តាននៃមនុស្សល្អអញ្ចឹងបានជាខ្ញុំកណាត្មាតែងប្រើពាក្យថាដើម្បីកែប្រែមនុស្សអាក្រក់យើងត្រូវយកសេចក្តីល្អទៅកែប្រែកុំយកសេចក្តីអាក្រក់មួយទៀតយកទៅកែប្រែបើកាលណាយើងយកសេចក្តីអាក្រក់យកទៅកែប្រែយើងក៏ជាសន្តានមនុស្សអាក្រក់ដូចគ្នាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអកោធេនៈជីនេកោធាំងឈ្នះបុគ្គលក្រោតខឹងដោយការមិនក្រោតខឹងអសាធុងសាធុនេជីនេឈ្នះសេចក្តីអាក្រក់ដោយធ្វើល្អ